សនិកជនគណៈបកភ្លើងទៀនបានទទួលស្គាល់នៅកំហុសរបស់ខ្លួនក្នុងការធ្វើសេចក្តីថ្លែងការណ៍ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់គណៈបកប្រជាជនកម្ពុជាគណៈបកភ្លើងទៀនក្នុងសេចក្តីថ្លែងការណ៍ថ្ងៃទី16មករាសរសេរថាមានចេតនានៃការបំផិតបំភ័យនិងការគំរាមកំហែងពីសំណាក់អ្នកមានអំណាចមកលើថ្នាក់ដឹកនាំនិងសកម្មជនគណៈបកភ្លើងទៀនជាបន្តបន្ទាប់គណៈបកប្រជាជនកម្ពុជានៅថ្ងៃទី19មករាបានប្រមានចាត់វិធានការតាមផ្លូវច្បាប់បើសិនជាគណៈបកភ្លើងទៀនមិនព្រមកែតម្រូវសេចក្តីថ្លែងការណ៍និងសំទុះនោះទេអនុប្រធានគណៈបកភ្លើងទៀនលោកសុនឆៃត្រូវបានគេដកស្រង់សម្ដីដែលបានបញ្ជាក់នៅថ្ងៃនេះទទួលស្គាល់នៅភាពខុសឆ្គងលើការប្រើពាក្យពេចន៍ដែលប៉ះពាល់ដល់តម្លៃគណៈបកដែលកំពុងប្រគួតប្រជែងលោកបានថ្លែងថាខ្ញុំទទួលស្គាល់ហើយយើងនឹងកែឲ្យបានឆាប់ហើយយើងនឹងធ្វើយ៉ាងម៉េចកុំឲ្យទម្លាប់ចាស់ដែលមិនល្អនឹងកុំឲ្យកើតមានឡើងតទៅទៀត